បាទគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមានវីដេអូថ្មីមួយទៀតដែរបាទថ្ងៃនេះខ្ញុំមកធ្វើប្រហុកលីងបាទសាច់ជ្រូកប្រហុកលីងតែម្ដងអ្នកទាំងអស់គ្នាបាទដំបូងឡើយគឺខ្ញុំចិតលក់សិនបងប្អូនយើងចិតសម្បកលក់របស់យើងមានតសក់មានស្ពៃក្តោបមានស្អីគេហៅត្រាប់ស្រួយត្រាប់អីចឹងបងប្អូនមានតកួនតិចផងស្តានលក់ស្រួយបងប្អូនចូលចិត្តតែម្ដងយើងដល់ពេលលីងហើយយើងដាក់វាទៅជាតិតែមកពោលរសជាតិឆ្ងាញ់មែនទែនហើយបន្ទាប់ពីយើងរៀបចំលក់របស់យើងហើយយើងចាប់តាមទៅបៃត្រាប់ញោងតែម្ដងទៅហើយត្រាប់របស់យើងបៃទៅផ្លែបានហើយបាទហើយផ្លែត្រាប់អស់ហ្នឹងជាមួយនឹងម្ទេសហ្នឹងយើងយកវាទៅរំលីងវាជាមួយនឹងខ្លាញ់ជ្រូករបស់យើងឲ្យវាឆ្អិនជាមួយនឹងម្ទេសជាមួយអីចឹងយើងលីងហើយឲ្យស្អាតមកហើយបន្ទាប់ពីខ្ញុំលាងត្រាប់ញោមហើយខ្ញុំលាងសាច់ជ្រូកម្ដងហើយសាច់ជ្រូករបស់យើងយ៉ាង2បន្តិចអូនយើងឲ្យអស់ឲ្យជ្រះចឹងហើយចាប់ដើមច្រាំប្រហុកយកតែម្ដងទៅហើយបន្ទាប់ពីយើងច្រាំប្រហុកហើយខ្ញុំយកសាច់ជ្រូក3ចិនដែលខ្ញុំទី1វិសាហ្នឹងយើងយកវាមកជាយកខ្លាញ់នឹងស្បែកវាចេញស្បែកវានឹងខ្លាញ់យើងដាក់បំពងវាហើយវាស្រួយមុនសិនណាបងអានេះចិត្តវាសិនណាហើយបន្ទាប់ពីខ្ញុំមកចាត់អាខ្លាញ់ហើយខ្ញុំនឹងច្រាំប្រហុកជាមួយនឹងសាច់ជ្រូកដែលខ្ញុំបានកាត់ហើយចាហើយយកវាចាំលេងនេះឲ្យវាលាយចូលគ្នាសពគ្រឿងសពអីតែម្ដងទៅហ្នឹងហើយបន្ទាប់ពីខ្ញុំមកចាំវាហើយខ្ញុំយកអាខ្លាញ់លីស្បែកហ្នឹងយកទៅបំពងវានឹងខ្ទះយើងសិនហើយខ្ញុំដំខ្ទឹមសិនណាបងប្អូនដំខ្ទឹមមួយសិនយកខ្ទឹមមកទុកបំពងជាមួយនឹងសាច់តែម្ដងហើយបន្ទាប់ពីយើងចាំខ្ទឹមហើយយើងចាប់ដើមយកអាសាច់ខ្លាញ់របស់ខ្ញុំហ្នឹងសាច់ខ្លាញ់ស្បែកលីស្បែកហ្នឹងយកទៅបំពងជាមួយនឹងបំពងក្នុងខ្ទះសិនព្រោះវាស្រួយបន្តិចចឹងឲ្យវាចេញជាតិខ្លាញ់មកយើងចាប់ដើមដាក់សាច់ជូរខ្ញុំដាក់ចាប់ដើមបំពងសាច់ខ្លាញ់ហ្នឹងវាចេញជាតិខ្លាញ់មកហើយវាក៏នេះដែរហើយយើងចាប់ដើមដាក់ត្រាប់ញោមនឹងម្ទេសចូលតែម្ដងទៅហើយយើងលីងវាឲ្យវាឆ្អិនតែមួយសិនបងប្អូនហើយបន្ទាប់ពីយើងលីងវាដល់ឆ្អិនហើយយើងដួសវាទុកមួយឡែកសិនបងប្អូនហើយយើងដួសវាទុកសិនណាយើងដាក់ចាប់ដើមដាក់សាច់ច្រាំជាមួយប្រហុកហ្នឹងដាក់ចូលសិនបងប្អូនហើយបន្ទាប់ពីខ្ញុំដាក់សាច់ឥឡូវយើងដាក់សាច់ចូលហើយបំពងខ្ទឹមមកហើយបំពងខ្ទឹមហើយយើងចាប់ដើមដាក់សាច់មិញបងសាច់យើងច្រាំសាច់ដែលយើងច្រាំជាមួយប្រហុកមួយអីហ្នឹងដាក់ចូលមកសិនមកហើយបន្ទាប់ពីយើងដាក់សាច់ចូលហើយយើងលីងវាឲ្យឆ្អិនសិនមកបងហើយបន្ទាប់ពីយើងលីងវាអត់ឆ្អិនហើយយើងចាប់ដើមដាក់ត្រាប់ញោមចូលវិញហើយយើងកុំភ្លេចដាក់រ៉ូឌីឬក៏ម្សៅស៊ុបហ្នឹងឬក៏ហើយមួយស្ករមួយផងដាក់ហើយបងយើងចាំភ្លក់មើលផងរសជាតិវាល្មមឬអត់ចឹងហើយពេលខ្ញុំលីងវាឆ្អិនម្សៅហើយខ្ញុំអត់យកកាសាំងទេបើខ្ញុំប្រើអំពិលទុំហើយដាក់អំពិលទុំចូលបងហើយយើងវាឲ្យវាចូលជាតិសិនមកយើងចេញជាតិអំពិលមកក្រៅអស់សិនហើយពេលយើងលីងវាចូលគ្នាហើយយើងចាប់ដើមដាក់ពងទាចូលបងប្អូនព្រោះខ្ញុំវាសារថាសាច់តិចប្រហុកយើងតិចចឹងខ្ញុំថែមពងទា 3-4 គ្រាប់មកបានច្រើនពេលយើងលីងវាមិនទាស់ឲ្យវាឆ្អិនមកបងប្អូនឲ្យវាខាស់ទឹកឲ្យវាឆ្អិនសាច់ចំណីអស់មកចាំយើងដាក់ផោលីចូលណាដាក់ផោលីខ្លះដាក់ត្រាប់ដែលយើងលីងត្រាប់ញោហ្នឹងត្រាប់យើងលីងមុនមិញឃើញថាវាចិត្តឆ្អិនហើយបងប្អូនខ្ញុំលីងមិនទុកទេដល់វាស្ងួតមកយើងញ៉ាំក៏តែម្ដងឥឡូវនេះឆ្អិនហើយបងប្អូនឃើញថាស្អាតដែរល្អដែរតារសជាតិក៏មិនចាញ់គេមកដែរបាទហើយបងប្អូននេះយើងផ្ទឹបជាមួយនឹង
lụa bao nhiêu còn biên ở space cái nó đã sợ đã ấy mẫu mà phố nó rồi chia cho anh em đó hay nhóm đã là coi tâm đã là coi giờ phải đã là coi hay giờ đã là coi hai những linh tổ tiên màu buồn ở đó chán nó buồn ba nó buồn rồi chia cứ thà sáng rồi tìm mà tìm bên đây bà này ở con trang tầm đạp ca cho rôm tôi sana hay giờ complex cho subscribe nó follow page bà hay giờ mà không video này này mà mình ở cầm họ có show trong mà chúng ta muốn có xong để phải tốt con thành tay phải tốt và video này thôi ôi bọc con mơ hay không mình cái cảm ơn đi đấy đây cái bờ bọc con ai như tôi thưa bạn tôi đây chỉ ăn chạy bờ nghĩ nhưng mà mình đã cường ai việc với bạn đấy người ta sẽ tay robot để nghe rô nghe xuống ở trên tiền bà cũng này cho cái này để bạn cho tôi sana complex share video nâng follow page chia like video mình với phong bà chụp hình nó không video có thiết bà chỉ biết nhận là một tân bà chỉ like page bà page bọc nhau mà nơi follow tích sau đây cầm lăng chặt sao bà người ta khi chui share mình với phong mấy anh em xây bàn khơi nhé hay ở cái share phong share to kia phong akun là phụ mai mà bố lại bạn là chụp tôi là nâng này chụp hình nó video có thiết xong mà cô raสำหรับในบ้านfollow page หนึ่ง share video ที่จงคล้อยบ้านกับสมาคมนับผู้มาผู้ในบ้านจูรมโฆษณาจุดเพื่อนในครองวิดีโอกระเทียบบ้านอากุนจุดดำเลยจุดเพื่อนในครองวิดีโอกระ